គេទៅមិនខ្វាយលើទូសាប់អាចោលតៃហោអាចោលងាប់បែរជាមើលមកទេបងត្រូវមកអាចោលទេបាញ់គាត់តែឯងពឹកស៊ីជ្រុលម៉ោងតិចតួចហ្នឹងអត់ឯងជួចទៀតអត់ឯងពេលនេះចង់បាញ់ហ្នឹងគាត់អាតៃហោមកឯងបាច់ចូលទេទេឯងតែទៀតស្អែកប្រឹងមិនដៃអាងប់និយាយស្អីតែគេស្ដាប់មកអាចោលងាប់ទុំតែហ្នឹងធ្វើអស់ទាំងលុយវិញហើយការជិះពេលឯងមកដល់ក៏ខ្ញុំអស់លុយដែរណាមិនការមកយកមកធ្វើម៉ែទេបាទមកហើយបងបាញ់ផឹកឲ្យលោកពុះចាស់តវាឡើងថាវាវាឡើងទៅអាងប់ហើយហាមាត់ទាំងឡើងឯងផឹកនៅផ្ទះម្បានទេវាខ្ញុំទិញទុកខ្លាសេឲ្យទាំងទូទាំងទូទាំងកេះទាំងកេះព្រោះណាផឹកចូលហាផឹកស៊ីតំតាមីគ្នាចែកចែកពីនេះពីនោះនិយាយដើមប្រពន្ធឲ្យផងអាហ្នឹងមិនផឹកចូលក្រអាចោលតែហោបងបាញ់គេឈាមអស់ចិត្តទៅមកអាងប់តាដំបងល្អហ្នឹងឯងទៅណាទៅទៅខ្ញុំទៅតាមអ្នកឯងក៏បានដែរហើយទៅពេលកូនមួយកូនពីរឯងទៅណាទៅដើររហូតនិយាយត្រែត្រែងយើងត្រែត្រែងគឺស្រាប់ផងអាចោលងប់ទឹកដល់ម៉ោង2:10ឥឡូវម៉ោង9ហើយអាសូតរងថ្ងៃទៅអាមកទឹកតែ5ថ្ងៃទៅអត់ទៅសៅទឹកក៏ល្អដែរអត់មានយល់អីទីផងអត់ប្រាំមកមកផ្ទះមកស្បែកមួយទៅមួយអីអាងប់ម៉េចស្អែកទឹកតែមេដៃអញអាចោលងប់តែទៅលើទូសាប់អាយទៀតអាចោមងប់បាំបើអាទឹកទឹកបងអើយយកមុនយកខ្លួនណាទឹកមើលច្បាស់ទៅប្រាប់ឲ្យសួរច្បាស់ទៅឆ្នាំអីថាឆ្នាំជូតដល់ឆ្នាំជូតឆ្នាំវកដល់ឆ្នាំវកកុំយកមកឆ្នាំខ្លាបងបាបងទីកំពុងស្រាប់ហើយណាបងផ្ដាំទៅអាទឹកទឹកដល់ផលមកអើយអើឡើយឯងទៅក្រៅផ្ទះទៀតនេះបើមានលុយអាតដេកផ្ទះសម្រាប់ផងអាណាញ៉ៃញ៉ៃទៀតតែវាអត់លុយឡើយបើឡើយទៅអង្គុយសកុកម្នាក់ឯងចឹងអឺនិយាយទៅវាគ្មានបានកាយទេបានតែធំលូម្នាក់ឯងគេអត់ដូចទៀតអញក្តៅមកទៅអីអាញ៉ានិយាយមែនណាដល់ចង់អត់យកប្រពន្ធទេយើងសំមងប្រៃផឹកស៊ីតិចតួចជ្រុលម៉ោងតិចតួចបាត់ទ្វាចាក់សោរដល់អីគេដៅក៏ហាយតើចង់អីយកណាដល់ចង់អត់យកប្រពន្ធទេម៉ែមិនទេអត់ទៅយកប្រពន្ធគិតមើលច្បាស់វើយមិនបានដល់លេចាយផឹកស៊ីចាយចាំយកខ្លួនណាបងឥឡូវគំរូស្រាប់ហើយអង្គុយក្រៅផ្ទះអ្នកឯងអូណា